អាយ៉ូអែមណាស់បងបងថ្ងៃនេះមាន100ស្រទាប់ជាមួយនឹងស៊ុបស៊ីឈွမ်းថ្ងៃនេះមានអឺធ្វើស៊ុបញ៉ាំម្ដងជាមួយនឹង100ស្រទាប់ស៊ីឈွမ်းមានមីលឿងហើយយើងប្លែកមាត់តិចមើលថ្ងៃនេះOK ថ្ងៃនេះមើលទៅដឹងតែផ្អែមមាត់ទៀតហើយបងបងអើយថ្ងៃនេះនេះយើងយកមកធ្វើស៊ុបស៊ីឈွမ်းម្ដងណាបើកមកនេះទឹកពុះខិលខិលហ្មងនេះដាក់ទឹកដោះគោចូលបន្តិចទៅឲ្យវាមានជាតិហ្មងណាដាក់ទឹកដោះគោជាតិហ្មងហើយយើងមានប្រហិតមានប្រហិតគ្រីស្តាល់មានប្រហិតស៊ីកូយកមកដាក់ចូលទៅក្នុងស៊ុបស៊ីឈွမ်းយើងអានឹងឲ្យវាប្លែកមាត់ម្ដងមើលថ្ងៃនេះមួយថ្ងៃនេះសាច់អាំងជាប់ពេកឥឡូវដាក់ស៊ុបម្ដងនេះ100ស្រទាប់ផងបង100ស្រទាប់នេះ100ស្រទាប់គោស្រែយកមកពីស្រែហ្មងនេះដាក់មកទៅជាតិណាស់ជាតិមែនតែនហ្មងនេះយើងលេមួយស៊ីកូអាស៊ីកូស៊ីកូច្រឡកហើយមានបន្លែមានផ្សិតម្ជុលជាមួយនឹងស្ពៃហើយនិយាយពីនេះបន្លែវិញអត់មានដែរចោលទេរឿងតាំងអោនេះមួយពុនខ្ញុំចូលចិត្តណាស់គាត់រឿងបន្លែមួយគាត់ចូលចិត្តខ្លាំងហើយខ្ញុំអត់ទៅទេរឿងបន្លែបានទៅស៊ុបជាមួយនឹងសាច់ទេបន្លែមួយមួយដែរទេមើលដាក់ទៅយើងច្បល់ចូលទៅឲ្យវាសពប់សពប់អែមណាស់ជាតិណាស់បងប្អូនហើយកុំភ្លេចណានេះពពុះសណ្ដែកពុះសណ្ដែកដាក់មកឲ្យយើងគ្របវាចិត្តហើយលើកមកហៀទឹកមាត់ច្រោកច្រោកហ្មងនេះចឹងបងប្អូនណាដែលកំពុងតែមើលវីដេអូកុំភ្លេចណាមីលឿងមីលឿងពីសិប្បកម្មខាងអាទីតាំងនៅខាងប៉ូនតង់ហើយមីខ្មែរសុទ្ធ100%ហ្មងអត់មានលាយសារធាតុអីទេបងប្អូនដាក់មកខ្ញុំចូលចិត្តដែរព្រោះពីច្រើនខ្ញុំបើកហាងលក់កាទៀវឆាផងមីផងទៅខ្ញុំយកពីពួកគាត់យកមកលក់មកអីចឹងណាហើយក៏សល់មកកញ្ចប់ហ្នឹងយកមកសាកធ្វើស៊ីឈွမ်းញ៉ាំជាមួយនឹងអ្នកផ្ទះមើលដាក់មកខ្ញុំអត់ដែរបានសាកឯងបងប្អូនខ្ញុំធ្លាប់តែញ៉ាំមីឆាអញ្ចឹងណាដល់ពេលយកអាមីមកសាកជាមួយនឹងអឺស៊ីឈွမ်းនិយាយពីឆ្ងាញ់ហ្មងបងប្អូនឆ្ងាញ់ហ្មងនេះបងប្អូនមើលដាក់មកមួយបន្លែជាមួយអីហ្នឹងនិយាយពីចូលជាតិគ្នាល្អណាស់ចូលចូលចូលជាតិគ្នាល្អណាស់ជ្រលក់ជាមួយនឹងនេះទឹកជ្រលក់ទឹកជ្រលក់ជាមួយនឹងទឹកត្រីកោះកុងលាយជាមួយនឹងអឺតៅហ៊ូនិយាយពីថាចាប់មាត់ជីបជីបហ្មងបងប្អូននេះទាញតសៃមីមកទុនមកជ្រលក់ទៅនិយាយពីឲ្យ100លើ100ហ្មងឲ្យ100លើ100ហ្មងវាពីអូស្ទះហ្មងបងប្អូនកុំភ្លេចជួយ like ជួយ share វីដេអូនេះផងបងប្អូនណាដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីៗទៀត bye bye.